សួស្តីអ្នកទាំងអស់គ្នាឥឡូវយើងជួបគ្នាទៀតហើយយើងធ្វើប្រតិបត្តិទំព័រទី20តោះលំហាត់យើងមាន2អញ្ចឹងទី1គឺយើងគុណជាមួយនឹងលេខប៉ុណ្នេះគុណជាមួយនឹង10ស្វ័យគុណ5ហើយខលេខប៉ុណ្នេះគឺចែកជាមួយនឹង10ស្វ័យគុណ5ដូចគ្នាអស់1គុណ1ចែកអញ្ចឹងក៏ពិតមេរៀននេះឲ្យយើងគ្រាន់តែរំកិល0ទេហើយក៏ចុចអញ្ចឹងទៅតោះអញ្ចឹងរបៀបធ្វើយើងឃើញលេខរបស់យើងនេះគឺចុចកន្លែងនេះបើចុចកន្លែងហ្នឹងយើងយកលេខតាមនេះទៅណាតោះស្មើទៅនឹង762អញ្ចឹងអានេះគឺគិតខ្ទង់រាយហើយចាប់ដើមយើងថែម0ចំនួន5ខ្ទង់ណា5 0តោះចានេះ1អា2 3 4 5ឃើញ5ខ្ទង់ហ្នឹង1 2 3 4 5ណាអាហ្នឹងគុណយើងថែម0ខាងក្រោយហើយដល់ពេលនេះយើងរំកិលទៅខាងមុខណារំកិលខាងមុខយ៉ាងម៉េចលេខនេះសេមកដែលសិនណាអាយើងគិតត្រឹមចុចណាអាតមកយើងលត់ទៅខាងមុខប្រហែល5ព្រោះយើងចែកអញ្ចឹងចុចវានៅនេះណាអញ្ចឹងលោតមកមែនទេអបើយើងសេ0ឲ្យច្រើនសិនណាអាអញ្ចឹងលោតទៅដល់នេះអ1 2 3 4 5លេខយកត្រឹមនេះអញ្ចឹង0ខាងមុខមានរហូតដល់4ណាអញ្ចឹងសេស្អាតតិចមកអញ្ចឹងយើងលោតចំនួន5ដូចគ្នាណាអាតោះអញ្ចឹងកន្លែងនេះ1កន្លែងនេះ2 3 4 5របស់យើងណាព្រោះយើងលោតថយក្រោយយ៉ែកន្លែងចុច1លោត1លោត2លោត3លោត4លោត5ឃើញ5ហើយអញ្ចឹងលេខខាងក្រោយដែលសល់ចុចហ្នឹងយើងសេមកដដែលធម្មតាចាប់ឲ្យប៉ុណ្ណឹងតោះចំពោះមួយនេះវិញគឺក្រាមទៅជាគីឡូក្រាមគ្រាន់តែយើងសរសេរជាប្រភេទអញ្ចឹងក្រោយចែក1000ណាអត់បាទទេបើបានថានៅវិញ10 10ចែក1000ស្រួល0ហ្នឹង1លើ100ត្រូវណាឃើញទេបាត់គេត្រូវហើយអញ្ចឹងយើងសរសេរថា1លើ100ត្រូវបើសេទស្សភាពយើងចែកមក02គ្រាប់01 02លេខរបស់យើងលេខ1នៅក្រោយខ្នងមួយហ្នឹងបានណាអញ្ចឹងសេបានថា0.01ឯដាក់គីឡូក្រាមអូយនេះតោះអានោះដូចគ្នានេះតោះអញ្ចឹងយើងសេថាអីគេ3 20អីគេ5ចែកនឹង1000ហើយយើងសម្រួលនឹង25មកអា25អាក្រមក៏25ដែរអញ្ចឹង25គុណនេះមិនមែន40ទៅយើងគុណមក1000ណាចឹងនេះយើងគុណមែនអញ្ចឹងទៅគុណមក13អញ្ចឹងទៅណាសម្រួលចោលទៅយើងសល់តែ13លើ40ចឹងគឺថា13លើ40គីឡូក្រាមទៅហើយដល់ពេលយើងសរសេរជាទស្សភាពយើងចែកលេខធម្មតានេះលេខរបស់យើងចែក1000មានថា325នេះយើងចែកទៅនឹង1000អមក0មាន3គ្រាប់1 2 3អញ្ចឹងលេខខាងក្រោយរបស់យើងនេះចាប់ផ្ដើមមានលេខគេលេខ5លេខ2លេខ3អញ្ចឹងតម្លាក់មកឃើញទេចុចបានត្រឹមនេះអញ្ចឹងសេបានថា0.325គីឡូក្រាមបាទចំពោះនេះដូចគ្នាយើងណាយើងចង់សម្រួលក៏បានអត់ក៏បានដែរណាស្រេចចិត្តព្រោះនេះគឺអត់តន់បខំយើងថាត្រូវសម្រួលទេសេមកដែរសិនណាបើសិនបើយើងចង់សម្រួលយើងចែកលេខលេខហ្នឹងចែកនឹង1000គីឡូក្រាមតោះក៏ប៉ុន្តែវាសម្រួលបានយើងមានពេលសម្រួលថែមទៅតោះចឹងមានន័យថាបើយើងរាប់ចុច0មានប៉ុន្មានគ្រាប់3គ្រាប់1 2 3នេះ0គ្រាប់3ណាហើយយើងដាក់លេខក្រោយលេខ5ដាក់លេខខាងមុខមក6 3 1 5 6 3 1យើងកាត់យកថងពីបុកមួយមកហើយអញ្ចឹងវាបាន1.365គីឡូក្រាមអញ្ចឹងចំពោះប្រតិបត្តិរបស់យើងគឺមានតែប៉ុណ្្នឹងទេយើងនឹងជួបគ្នានៅប្រតិបត្តិបន្តទៀតអរគុណ។